បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន Channel សមាគម YouTube កម្ពុជាសុខសប្បាយបងប្អូនអរគ្នាខានជួបគ្នាយូរអត់អូខេចាំថ្ងៃនេះខ្ញុំសូមធ្វើការណែនាំនៅ5 Channel សម្រាប់បងប្អូនអរគ្នាដើម្បីទទួលបាន Subscribe ទទួលបាន View និងទទួលបានម៉ោងទាំងអស់គ្នាអញ្ចឹងព្យាយាមជួយគ្នាទៅវិញទៅមកដើម្បីភាពជោគជ័យទាំងអស់គ្នាកុំភ្លេចទី1 Click Like Click Commentហើយមើលឲ្យបាន3នាទីឡើងចាំចុច subscribe កុំ comment sub for sub ឲ្យសោះអូខេកុំឲ្យវាចូល spam តាណាចូល spam អញ្ចឹងម្ចាស់ channel មិនអាចសង subscribe ឲ្យបងប្អូនទាំងអស់គ្នាវិញទេកុំប្រើពាក្យជៀវផងសងផងសុចរួចហើយសងខ្ញុំវិញផងមកលេងវិញផងអានេះគឺសុទ្ធតែជាពាក្យ sub for sub ទេយើងទៅមើលអត្ថន័យវីដេអូគេយើងមើលវា3នាទីទៅ5នាទីយើងដឹងពីអត្ថន័យវីដេអូហើយអញ្ចឹងយើងខមមិនទៅគឺมันមានផលប៉ះពាល់ដល់ channel យើងហើយក៏มันមានគេហៅថាចូលដល់ spam ដែរអូខេតោះ let's go បាទ channel ទី1គឺឈ្មោះថាកសិកម្មខេត្តសៀមរាបអូបងប្អូនខាងខេត្តសៀមរាបបាទអញ្ចឹងបងប្រុសគាត់បង្រៀនផ្នែកកសិកម្មនេះគឺជាវីដេអូដែលគាត់បង្ហាញបាទអញ្ចឹងកន្លែង home នេះគាត់អូខេតែកន្លែងនេះគាត់នៅស្ទើរកន្លែងអសរបន្តិចបើសិនជាគាត់កែសម្រួលបន្តិចណាបងប្រុសអាចកែសម្រួលឲ្យវាឡើងខិតទៅលើបន្តិចព្រោះអានេះគឺជាពេលដែលបង design ដាក់ចូលបងអាចមើលបានមើលមុនដល់ពេលវា public យើងអាចមើលអសរថាយើងដាច់ឬមិនដាច់អញ្ចឹងកន្លែងនេះព្រមទូចតិចមកបងប្រុសអាចដាក់ទូចបន្តិចបានហើយឡើងបន្តិចមកព្រោះអសរទូចបន្តិចទៅគឺដាក់បានហើយអូខេបាទចំពោះកន្លែងនេះអាចរៀបចំថែមបានអានេះគឺដូចគាត់ទេបងប្អូនអរគ្នាសួរថាអត់រៀបបានអត់អត់រៀបក៏បានដែរ YouTube approve ដូចគ្នាប៉ុន្តែគ្រាន់តែវាអត់ស្អាតអត់មានភាពតាក់ទាញក្នុង channel យើងដូចជាហាងយើងអត់ចេះដូចគាត់អញ្ចឹងអូខេដល់ឥឡូវវីដេអូគាត់គឺសរសេរសតតែជាភាសាខ្មែរទាំងអស់បាទអញ្ចឹងសំណូមពរបងប្អូនអរគ្នាដែរសរសេរជាភាសាខ្មែរព្យាយាមដាក់ភាសាអង់គ្លេសចូលតិចតួចអូខេសួរថាធ្វើម៉េចអត់ចេះខ្មែរហ៎អត់ចេះអង់គ្លេសផងធ្វើម៉េចទៅបាទអញ្ចឹងបងប្អូនគ្នាប្រើ Google Translate ដើម្បីកុបពាក្យចំណងជើងហ្នឹងឧទាហរណ៍ថាចេះចោះខ្ញុំចូលទៅកាន់ឲ្យបងប្អូនគ្នាមើលនេះយើងអត់ចេះថា Google Translate ស្អីមិនទេអញ្ចឹងយើងវាយមក Translate អញ្ចឹងវានឹងចាប់ទៅកាន់ Google Translate នេះកន្លែងនេះឬក៏ចុចអានេះក៏បានដែរយើងដាក់កន្លែងនេះក៏បានដែរអូខេឥឡូវយើងមើលទៅការមើលទេសភាពអូខេឥឡូវខ្ញុំចាក់មួយខ្ញុំកុបពាក្យចំណងជើងនេះបាទកុបពាក្យចំណងជើងហ្នឹងមកដាក់កន្លែងហ្នឹងអូខេហើយកន្លែងនេះគឺជាការបកប្រែជាភាសាអង់គ្លេសអូខេនេះភាសាអារ៉ាប់អ៊ីតាលីអីក៏បានដែរអូខេអង់គ្លេសគឺបងប្អូនអាចអង់គ្លេសមើលអក្សរនេះនេះអក្សរអង់គ្លេសអក្សរ E នេះអង់គ្លេសវាចាប់មកអូតូម៉ាទិកអង់គ្លេសការមើលទេសភាពអានេះ Melling in the scape land landscape អូខេអញ្ចឹងវាបកប្រែវាមិនសូវត្រូវប្រមាណទេបងប្អូនគ្នាបើសិនជាការមើលគេថា watching watch អានេះ Melling អូខេបើមិនចេះទេដាក់អាហ្នឹងទៅតែម្ដងទៅកុំខ្វល់ពោះ Google Translate ទេដូចខ្ញុំប្រាប់អញ្ចឹងបើសិនជាយើងអត់ចេះតែម្ដងគឺ copy paste តែម្ដងតាមពិតបើសិនជាយើងមើលឲ្យត្រូវគឺយើងអាចថា watching ឬក៏ seeing អូខេយើងប្រែប្រួរទៅតាមហ្នឹងប៉ុន្តែបើអត់ចេះទេបងប្អូនគ្នាធ្វើតាមខ្ញុំ copy ទៅទាំងដល់តែម្ដងបាទនេះគឺជាអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនគ្នាទោះបីជាយើងមិនចេះប៉ុន្តែយើងអាចធ្វើបានអូខេដើម្បីឲ្យបរទេសគេអាចមើលអក្សរដាច់ដាច់ខ្លះខ្លះចឹងយើងដល់គេដឹងថាយើងនិយាយពីអីបាទអូខេតោះឥឡូវបងប្អូនកុំភ្លេចចូលទៅកាន់ channel គេថាកសិកម្មខេត្តសៀមរាបដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងបងប្រុសនៅខេត្តសៀមរាបអញ្ចឹងគាត់នឹងសងបងប្អូនគ្នា 100% វិញអូខេកុំភ្លេចបងប្អូនគ្នាគ្រប់ត្រួតទាំងអស់គ្នាណាបងប្អូនគាត់ជួយយើងយើងជួយគាត់ទៅវិញទៅមកអស់គ្នាបាទ channel ទី2គឺឈ្មោះថា Green Hole Studioបាទ Green Hole Studio គឺជា channel មួយដែលបង្កប់នៅអត្តន័យល្អសម្រាប់បងប្អូនគ្នាដែលចង់ពាក់ព័ន្ធនឹងរៀនពាក់ព័ន្ធនឹងការថតសម្ដែងបងប្អូនគ្នាគឺអាចស្គាល់គាត់បានគាត់គឺជាអ្នកនិពន្ធដឹកនាំសម្ដែងមួយរូបផងដែរបាទនេះគឺជាកវីជើងចាស់បាទលោកតាគាត់ជាកវីជើងចាស់ផ្នែកនិពន្ធរឿងផ្នែកនិពន្ធបទចម្រៀងប្រហែលជាមិនចម្រៀងឲ្យបែបនិពន្ធរឿងជាស្រ័យណាអត់ច្បាស់បាទផ្នែកនិពន្ធរឿងអូខេគាត់គឺកវីជើងចាស់មួយរូបដែរឥឡូវនេះគឺគេហៅថាបំណងស្នងត្រកោបានចាប់ដើមចេញនៅវគ្គមួយពាក់ព័ន្ធនឹងទីរនកម្មសម្ងាត់បងប្អូនគ្នាអាចមើលវីដេអូនេះគឺបង្កប់អត្ថន័យខ្លាំងមែនទែននៅរដូវភ្ជុំបិណ្ឌនេះបាទអញ្ចឹងបងប្អូនគ្នាជួយព្យាយាម share វីដេអូគាត់ទាំងអស់គ្នាដើម្បីចែករំលែកនៅកសលផលបុណ្យទាំងអស់គ្នាបងប្អូនណាអូខេបើសិនជាបងប្អូនគ្នាអាច share
ទៅកាន់ Facebook នៅពេលដែលគាត់ឃើញគាត់នឹងយក channel បងប្អូននេះមកធ្វើការ promote ជូនបងប្អូនបន្ថែមទៀតហើយក៏ជាការចែករំលែកមួយក្នុងរដូវភ្ជុំបិណ្ឌនេះដែរគឺអត្តន័យបង្កប់នៅរដូវភ្ជុំបិណ្ឌនេះតែម្ដងគឺជាសារអប់រំមួយដល់កូនខ្មែរប្រុសស្រីទាំងអស់ចេះគោរពមាតាបិតាដូចជាអាណាព្យាបាលយើងដែលគាត់នៅគេហៅថាព្រះរស់បាទអញ្ចឹងបងប្អូននេះជួយគាំទ្រ channel Green House Studio ដើម្បីលើកទឹកចិត្តលើកស្ទួយនៅសិល្បៈខ្មែរយើងក៏ដូចជាការនិពន្ធដឹកនាំសម្ដែងថ្មីតែម្ដងបងប្អូនអស់គ្នាគឺទឹកដៃល្អសម្រាប់បងប្អូនអស់គ្នាដែលចូលទស្សនាគឺមិនសរសើរមិនបានបាទអូខេ complete ចូលទៅកាន់ channel Green House Studio បងប្អូននឹងទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងហើយបើសិនជាបងប្អូនអាច share វីដេអូមួយនេះបងប្អូននឹងទទួលបានការ promote ពីម្ចាស់ channel ផ្ទាល់តែម្ដងបើសិនជាបងប្អូនអត់ស្គាល់គាត់ទេបងប្អូននឹងអាចshort screen នៅពេលដែលបងប្អូន share រួចហើយ short screen ផ្ញើមកកាន់ page សមាគម YouTube កម្ពុជាបានខ្ញុំបាទនឹងធ្វើការកែតំណាក់តំណងទៅគាត់ដើម្បីយក channel បងប្អូនមកធ្វើការផ្សព្វផ្សាយជូនបងប្អូនដើម្បីរក subscribe រក view រកមកទាំងអស់គ្នាបាទនេះគឺការចែករំលែកមួយសម្រាប់បងប្អូនគ្នាក៏ជាទទួលបានផលប្រយោជន៍មកវិញសម្រាប់បងប្អូននេះក្នុងការទទួលរក sub ផងដែរបាទអរគុណច្រើនយើងបន្តទៅកាន់ channel ទី3គឺឈ្មោះថា Direct Lee Lifestyle បាទ Direct Lee Lifestyle គឺជា channel មួយដែលធ្វើអំពីការនេសាទបាទគឺកំណត់ឆ្នៃប្រឌិតក្នុងការ primitive ល្អសម្រាប់បងប្អូននេះដែលចូលចិត្ត primitive អាចសិក្សាវីដេអូរបស់គាត់អាចយកមកកែច្នៃលើវីដេអូយើងដើម្បីឲ្យមានភាពរីកចម្រើននៅក្នុង channel របស់យើងបាទនាពេលបច្ចុប្បន្នគឺ channel គាត់បានកើនម្ដងបន្តិចម្ដងបន្តិចមួយថ្ងៃបន្តិចបន្តិចបន្តិចដោយសារមានការគ្រប់គ្រងមានការរាប់អានមិត្តជាច្រើនឥឡូវនេះឡើងចិត្តដល់ 1K ហើយអញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel Direct Lee Lifestyle ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់បាទ channel បន្ទាប់គឺឈ្មោះថា Chin Sujit Korea បាទ Chin Sujit Korea គឺជា channel មួយដែលនៅកូរ៉េបាទគាត់ធ្វើកសិកម្មបានបង្ហាញពីផ្នែកកសិកម្មនៅប្រទេសកូរ៉េតែម្ដងនេះមិនមែនប្រទេសខ្មែរណាបាទបងប្រុសគាត់នៅប្រទេសកូរ៉េអញ្ចឹងបងប្អូននេះអាចស្គាល់គាត់បានព្រោះនេះគឺជា channel ដែលនៅប្រទេសកូរ៉េ location នៅកូរ៉េអញ្ចឹងល្អម្យ៉ាងសម្រាប់បងប្អូននេះដែលនៅខ្មែរយើងបាទអញ្ចឹងបងប្អូននេះ complete ចូលទៅកាន់ channel Chin Sujit Korea ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងបាទអរគុណច្រើនហើយបន្តទៀតគឺឈ្មោះថា Heng KX Gaming បាទ Heng KX Gaming គឺជា channel មួយដែលធ្វើវិ game បាទអានេះ subscription យកឡើងទៅលើហើយបើសិនជាយើងដាក់ feature ឬក៏កន្លែងដាក់ Chrome feature ល្អជាងណាហើយដាក់ popular មានអីចឹងណាអូខេការរៀបចំ channel ណា timeline នឹងតិចហើយការ playlist យើងបំបែក playlist តាមវីដេអូគឺថាវីដេអូច្រើនដែរអូខេ Mobile Legend ហើយជាមួយនឹងអូនេះមាន Mobile Legend ប៉ុន្តែអានេះវាផ្សេងគ្នាអញ្ចឹងយើងបំបែកមួយទៀតផ្សេងមកណាអូខេហើយអានេះផ្សេងមិនមែន Mobile Legend ទេអានេះគេ PUBG មែនអូខេអញ្ចឹងយើងអាចបំបែក playlist បានណាអូខេពេលដែលបំបែក playlist បានយើងអាចដកគំក្នុង home នេះបានថែមទៀតបាទអរគុណអញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel Hieng KX Gaming ដើម្បីទទួលបាន subscribe ពីបងប្រុសផ្ទាល់បាទ channel ចុងក្រោយគឺឈ្មោះថា Pro 1D បាទ Pro 1D គឺជា channel មួយដែលធ្វើពី game ដែរហើយក៏ធ្វើពី blog ហើយក៏គេហៅថាអ្នកចែករំលែកមួយដែរផ្នែក promote channel ផ្នែករៀន YouTube ក៏អាចក៏ជួយ recommend ខ្លះៗជាមួយនឹងបងប្អូនដែលធ្វើ YouTube ថ្មីថ្មីណាហើយក៏ប្រហែលជាគាត់អាចជួយបងប្អូននេះក្នុងការប្រម៉ូត channel ផងដែរអញ្ចឹង complete ចូលទៅកាន់ channel Pro 1D ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងណាអូខេឥឡូវក៏ទទួលបាន 1K ជាងហើយទទួលការគ្រប់គ្រងច្រើនមែនទែនសម្រាប់បងប្អូនអរគ្នាគឺចំពោះគាត់ណាអញ្ចឹងយើងរៀនស្វែងយល់ថាតើធ្វើម៉េចទទួលបាន subscribe ច្រើនធ្វើម៉េចទទួលបានអ្នកគ្រប់គ្រងអ្នករាប់អានយើងច្រើនអញ្ចឹងនៅពេលដែលបងប្អូនឃើញវីដេអូនេះបងប្អូនគិតថាមានចំណុចមួយដែលបងប្អូនគួរតែចាប់បានខ្ញុំអត់បានបង្ហាញត្រង់ទេប៉ុន្តែន័យនេះគឺបងប្អូននឹងយល់អ្វីដែលខ្ញុំចង់បង្ហាញបងប្អូនអរគ្នាបាទតែចុងក្រោយមួយម៉ាត់ចុងក្រោយគឺ complete share នៅវីដេអូមួយនេះបងប្អូននឹងទទួលបានការ promote ជីម្ចាស់ channel Green Hole Studio ផ្ទាល់តែម្ដងបើសិនជាបងប្អូនមិនស្គាល់ Facebook គាត់ទេសូម short screen នៅវីដេអូដែលបងប្អូនបាន share ចូលទៅកាន់ page សមាគម YouTube កម្ពុជាបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនានិងការគ្រប់គ្រងសម្រាប់បងប្អូននេះ completeLike, comment, មើលឲ្យបាន3 នាទីឡើងចាំចុច subscribe. Okay, bye bye.